ចារ្យញាស្វាគមន៍លោកអ្នកមកកាន់វគ្គជីវិតកំសាន្តទស្សនិកជនផ្ដើមព័ត៌មានជាដំបូងនេះគឺជំនួបលើកដំបូងរវាងកំឡោះសង្ហាសេងមង្គលនិងស្រីស្រស់សំណាងអេលីណានៅក្នុងរឿងកងត្រាបៃដងបានធ្វើឲ្យមហាជនពេញចិត្តយ៉ាងខ្លាំងដោយទៅតែចាប់ផ្សាយបានប៉ុន្មានភាគសោះធ្វើឲ្យទស្សនិកជនមានការស្រឡាញ់និងគាំទ្រខ្លាំងភាគថ្មីមួយទៀតដែលទរទស្សន៍ទំនើប PNN តាមការទម្លាក់ជូនទស្សនិកជនអ្នកគាំទ្ររឿងភាគខ្មែរឲ្យបានទស្សនានៅដើមខែកញ្ញានេះបងប្រុសមើលនោះក្មេងទស្សនិកជនកាន់តែជក់ចិត្តដិតអារម្មណ៍ជាមួយនឹងវត្តមានតួឯកប្រុសស្រីលោកសេងមង្គលនិងបវរកញ្ញាចក្រវាលកម្ពុជាឆ្នាំ2019សំណាងអេលីណានិងតារាសម្តែងប្រុសស្រីល្បីៗជាច្រើនរូបទៀតដែលនឹងរួមគ្នាបញ្ចេញសមត្ថភាពទាញប្រតិសាច់រឿងឲ្យកាន់តែល្អមើលថ្ងៃនេះតែម្ដងខ្ញុំលាខ្សែភាពយន្តភាគមួយនេះជាជំនួបលើកទីដំបូងរវាងលោកសេងមង្គលនិងកញ្ញាសំណាងអេលីណាហើយរឿងនេះដែរជាស្នាដៃភាពយន្តទី2របស់បបកញ្ញាចក្រវាកម្ពុជាឆ្នាំ2019បន្ទាប់ពីនាងជោគជ័យលើរឿងស្នាមស្នេហ៍សមុទ្ររៀមវគ្គ2របស់លោកស្រីពាន់ភួងបុប្ផាគាត់មកដល់ពេលនេះរឿងកងត្រាបៃដងទៅចាក់បញ្ចាំងលើកញ្ចក់ទ្រទស្សន៍បានប៉ុន្មានភាគប៉ុណ្ណោះតែគួរឲ្យភ្ញាក់ផ្អើលរឿងនេះទទួលបានសន្ទុះការគាំទ្រខ្លាំងមិននឹកស្មានទាំងនៅលើឆានែល YouTube ផ្លូវការនិងទំព័រ Facebook ផ្លូវការរបស់ PNN ប្រុសថោកទៀតដើមឡើយនៃរឿងរ៉ាវចាក់ស្រេះមួយនេះផ្ដើមចេញពីជីវិតពោះម៉ាយរូបសង្ហាអ្នកមានទ្រព្យនិងជាម្ចាស់ធនាគារមួយរូបគឺពុទ្ធរិទ្ធសម្ដែងដោយលោកសេងមង្គលដែលប្រពន្ធបានរត់បាត់ទៅជាមួយសង្សារនៅក្រៅប្រទេសបន្សល់ទុកកូន2ឲ្យលោកចិញ្ចឹមបីបាច់កណិការជាក្រុមមុំមានអាជីពជាអ្នកសារព័ត៌មានមានសមត្ថភាពនិងចំណេះដឹងផ្នែកភាសាអង់គ្លេសមួយរយៈពេលវែងចំណងមិត្តភាពជាដៃគូស្នេហាបានក្លាយជាចំណងអាពាហ៍ពិពាហ៍ដោយពុទ្ធរិទ្ធបានសុំកណិការៀបការហើយក៏បានរស់នៅជុំគ្រួសារតែមួយក្តីស្រឡាញ់របស់ពុទ្ធរិទ្ធចំពោះកណិការមិនអាចកែប្រែបានទេចុងក្រោយក៏ធ្វើឲ្យជេសីកាព្រមចុះចាញ់ហើយដើរផ្លូវរៀងៗខ្លួនដោយទុកឲ្យពុទ្ធរិទ្ធសាងគ្រួសារជាមួយនឹងកណិការចំណែកនាងរស់នៅជាមួយសង្សារដោយស្របច្បាប់យ៉ាងណាមិញទម្រាំតែអាចសាងសុភមង្គលគ្រួសារមួយឲ្យគង់វង្សបានពុទ្ធរិទ្ធនិងកណិការត្រូវហើយឆ្លងរឿងរ៉ាវជាច្រើនរាប់មិនអស់នៅក្នុងនោះមានទាំងសុខនិងទុក្ខដែលនឹងមានបង្កប់ក្នុងសាច់រឿងដ៏វែងអន្លាយនេះມັນធ្វើឲ្យទស្សនិកជនខកបំណងឡើយរឿងនេះមានឈុតឆាកស្នេហាប្រជែងស្នេហ៍ដែលធ្វើឲ្យទស្សនិកជនជក់ចិត្តដូចឆ្នេះកំភ្លេចតាមដានរងចាំទស្សនារឿងកងត្រាបៃដងនៅលើកញ្ចក់ទូរទស្សន៍ PNN ចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង7:00យប់តទៅឆាប់ឆាប់នេះ